លោកគ្រូឡាវសំណាងដាក់ចំចំទៅកាន់កីឡាករម្នាក់ដែលជាអាយដលរបស់គាត់នៅក្នុងប្រភេទទម្ងន់60គីឡូក្រាមហើយក៏ជាកំពូលកីឡាករដែលខ្លាំងដាច់គេនៅក្នុងប្រទេសកម្ពុជាយើងផងបាទសួស្តីបងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុនខ្មែរបាទបងប្អូនប្រិយមិត្តណាបងប្អូនប្រកាសជាបានស្គាល់ហើយបាទអធិរាជគីឡូ57បាទ60ឡាវសំណាងកាលមួយប្រហែលថ្ងៃមុននេះបងប្អូនឡាវសំណាងធ្វើបានល្អខ្លាំងមែនទែននៅក្នុងការប្រកួតលើកដំបូងរបស់ខ្លួនក្រោយខានឡើងសង្វៀនជាង10ឆ្នាំបាទដែលគាត់ត្រូវប៉ះជាមួយនឹងកីឡាកររបស់ប្រទេសរងសាជីបាទឃើញថាលោកគ្រូឡាវសំណាងពិតជាធ្វើបានល្អខ្លាំងមែនទែននោះគឺគាត់បានផ្ដួលកីឡាករដែលជាដៃគូឲ្យបោះបង់ការប្រកួតត្រឹមទឹកទី2ដោយសារតែបាទរន្ទះជើងរបស់គាត់ជាពិសេសការប្រកួតនោះផងដែរគួរឲ្យគាត់សម្គាល់គឺជាការប្រកួតលក្ខណៈកង MMA ដែរផងបងប្អូនអញ្ចឹងឃើញថាលោកគ្រូឡាវសំណាងពិតជាហ៊ានខ្លាំងមែនទែនសម្រាប់ការប្រកួតនេះបើទោះបីជាខានការប្រកួតយូរក៏ដោយតោះមកដឹងថាកីឡាកររូបណាដែលឡាវសំណាងគាត់គិតថាជា idol ហើយក៏ជាកីឡាករកំពូលនៅក្នុងប្រជាជាតិកម្ពុជាប្រភេទទម្ងន់63គីឡូក្រាមនោះគឺនាគខ្មៅខេត្តបន្ទាយមានជ័យម្ចាស់មេដាយព្រឹត្តិការណ៍មាស SEA Game នៅប្រទេសម៉ាឡេស៊ី2017គឺឃីមឌីម៉ាលោកគ្រូបានបន្តដែរថាបងប្អូនប្រិយមិត្តឃីមឌីម៉ាមិនថាប្រកួតក្នុងស្រុកឬក្រៅស្រុកទេឲ្យតែវត្តមានរបស់ឃីមឌីម៉ាគឺតែងតែទទួលបាននៅជោគជ័យមិនធ្វើឲ្យបងប្អូនខកបំណងហើយអ្វីដែលគួរឲ្យគាត់សម្គាល់គឺក្បាច់របស់ឌីម៉ាគឺច្បាស់ច្បាស់ធ្ងន់ធ្ងន់កែងដឹងកែងជង្គង់ដឹងជង្គង់ការដាល់គឺការដាល់ចំប្លង់នៃស្នៀតប្រយុទ្ធតែម្ដងដែលជាហេតុធ្វើឲ្យលោកគ្រូគិតថានៅក្នុងប្រភេទតងុននេះមានតែឃីមឌីម៉ាទេប៉ុន្តែបងប្អូនបានដឹងហើយបច្ចុប្បន្ននេះនៅក្នុងប្រភេទតងុន60ក៏មានច្រើនដែរបងប្អូនដឹងហើយបាទមានពេជ្រសម្បត្តិកំពុងតែឡើងកខ្លាំងមែនទែនបាទមានឃីមបូរ៉ាដែលបងប្អូនប្រុសរបស់ឃីមឌីម៉ាបាទមានកីឡាករសុកធីមានកីឡាកររិនដេវីតមានឈុតសេរីវ៉ាន់ថងជាដើមមានអេលីបសានគុនខ្មែរបាទសុទ្ធសឹងតែជាកីឡាករដែលកំពុងតែឡើងជើងផងដែរប៉ុន្តែលោកគ្រូបាននិយាយហើយថាមានតែម្នាក់ទេដែលលោកគ្រូគិតថាល្អជាងគេនៅក្នុងចំណោមជើងខ្លាំងនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមនោះគឺឃីមឌីម៉ាព្រោះកីឡាករក្មេងៗស្គាល់ក្រោយមិនទាន់មានកីឡាកររូបណាដែលធ្វើបានល្អដូចឃីមឌីម៉ានោះទេអញ្ចឹងបងប្អូនមានមតិយោបល់អ្វីដែលបាទខុសពីការគិតរបស់លោកគ្រូឡាវសំណាងកុំភ្លេចចូលរួមខមមិននៅខាងក្រោមវីដេអូក៏ដូចជាចែករំលែកនៅព័ត៌មាននេះទាំងអស់គ្នាផងបាទការចែករំលែកជាមួយនឹងខ្ញុំបាទនៅព័ត៌មានខ្លីបាទមានតែប៉ុណ្្នឹងទេបងប្អូនបានស្គាល់ហើយនាកខ្មៅឃីមឌីម៉ាបាទបច្ចុប្បន្ននេះក៏នៅតែបន្តការប្រកួតមួយប្រកួតមួយប្រកួតបាទមួយខែម្ដងអញ្ចឹងដើម្បីជូនបងប្អូនទស្សនាផងដែរបាទអរគុណច្រើនជួបលាបលាបងប្អូនជួបគ្នានៅវីដេអូព័ត៌មានថ្មីថ្មីជាបន្តទៀត